ញោមសួរមួយសួរស្អីទៀតហើយកប៉ាល់ហោះហើយនឹងកង់ប៉ណាំងគ្នាអស់អីអស់សាំងមែនទេអស់ចាអស់ចាអត់ចុះមានណាកង់ណាទៅប៉ណាំងប៉ះហោះសួរមួយទៀតសួរស្អីទៀតមេងវាធាក់កង់ទៅហ្នឹងហើយវាឃើញលុយមកកញ្ចប់ហើយមាសហ្នឹងហើយដប់តលឹងចាវាចាប់ស្អីមុនវាចាប់មាសលើចាប់មាសដួលងាប់ចាប់ស្អីចាប់ប្រាំងមុនហេឲ្យសួរមាសឲ្យលុយអាគេសួរចាប់ស្អីមុនគេពួកគាត់សួរមាសលុយទៅចាប់ប្រាំងបានប៉ុណ្ណឹងលងងហើយទៅទៀតទៅណាវាធាក់ទៅទៀតទៅដល់ឃើញពស់ពងលេងកែកហើយវាវាយស្អីមុនវាយពស់មែនទេវាយចទុលកង់មុនភ្លៀងបាច់ទៅទៀតទៀតសួររឿងពស់លេងកែកសោះតែវាយចទុលកង់ណាខ្ញុំសួរមួយទៀតសួរសឡមួយឆ្នាំងគេស្ងោមន់មន់3មួយឆ្នាំងធំក្រូចឆ្មា10ឆ្មា10អាជ្រូកអស់7សល់ប្រហែលសល់3មែនទេនៅសល់10មែនបើសល់10ជ្រូកអស់7សល់3ក្រូចឆ្មា10ជ្រូកអស់7សល់10សល់តែ3ទេមែនទេចុះមិនស្ដាប់គេក្រូចឆ្មាវា10តែជ្រូកជ្រូកអស់7ណោះ7វាជូរដែរណាជ្រោះណាតោះនៅតែដល់ហ្នឹងជ្រោះអស់7ខ្ញុំដើរទៅណាមកណាខ្ញុំជាស្រីខ្ញុំជាខ្មែរខ្ញុំជឿទៅលើពុទ្ធសាសនាចឹងបងៗតែឃើញយើងស្រីដើរម្នាក់ឯងមិនចង់មើលងាយតែកន្លែងណាងាយគេមើលហ៎បាំងបាត់ទៅចិត្តទៅគេទៅមើលអីកើតណែកុំតបមកដល់បាត់ទេខ្ញុំដើរទៅណាមកណាគឺខ្ញុំមានការពាររហូតខ្ញុំមិនមែនដំឡូងមូលទេណាញ៉ាំខ្ញុំដឹងហើយតដងដៃខ្លាវាស្បែកចេះដល់ហើយខ្ញុំទៅណាមកណាខ្លួនខ្ញុំជាស្រីខ្ញុំត្រូវពាក់ខ្សែកេះការពារកុំឲ្យគេធ្វើត្រូវអើយហើយកុំនិយាយតាមមីក្រូផងខ្មាស់គេគេដឹងងាប់ហើយដឹងស្អីស្អីកេះការពារកុំឲ្យគេធ្វើត្រូវមានតែមនុស្សឈួនមកធ្វើជាកេះនោះតែបងឯងចង់និយាយស្អីលោកបាយលោកតែចកេះការពារនេះកុំឲ្យគេធ្វើត្រូវតែចកេះការពារកុំឲ្យគេធ្វើត្រូវមនុស្សឈួតទេមកធ្វើចកេះនោះតែចកេះការពារបានចកេះផ្លោទេចាំឆ្នះចង់ចាញ់មិនឡើងតឡាការទេត្រូវឡើងតឡាការខ្ញុំឡើងណាហ្នឹងហើយមានម្នាក់ប្តីប្រពន្ធអាគូសង្សារគេ3ឆ្នាំហើយតឡាញ់គ្នាអើចាំមានយប់មួយព្រឹកឡើងប្រពន្ធទៅប្តឹងប្តឹងអីសង្សារខាងស្រីប្តឹងហ្នឹងហើយដឹងតឡាការឲ្យតឡាអាកាត់ក្តីសួរប្តឹងរឿងអីអេខ្ញុំប្តឹងរឿងបងហ្នឹងដៃគូខ្ញុំហ្នឹងតែប្តឹងថារឿងអីគេមិនលោភអន់លោភទេខ្ញុំប្រងព្រៀង3ឆ្នាំហើយអញ្ចឹងប៉ណ្ដឹងរឿងអីប៉ណ្ដឹងគាត់ខ្ទប់មាត់មកខ្ញុំធ្ងោអូសៃឡូសៃណែនិយាយចឹងបាទត្រូវចំណងតែខាងបងបងហ្នឹងគ្នាគ្រុនអូគ្រុនណាគ្នាគ្រុនយ៉ាងនោះគ្នាអស់កម្លាំងដេញលក់ទៅខ្ទប់មាត់ដាក់ដៃលើខ្ទប់មាត់ដល់គ្នាគ្រុនធ្ងោនោះហ្នឹងហើយអូយលោកគាត់ចឹងប៉ណ្ដឹងគ្នាដែរអឺប៉ណ្ដឹងឡើងសាលាកាត់ក្តីហ្នឹងហើយហ្នឹងឡើងឯងសាលាកាត់ក្តីហ្នឹងផ្សេងទៀតណាផ្សេងមែនទៀតដូចមុនបងប្អូនរាប់ដឹងណែនហ្នឹងហើយដៃពុនជ្រូកគ្នាដៃពុនជ្រូកគ្នាចាប្រពន្ធគេថាប្តឹងបលិះម្បាច់ទេអញទៅខ្លួនឯងអញស្គាល់សាលាកាត់ក្តីហ៎ម្បាច់ទៅមកផ្លែតទៅដល់ឃើញសាលាកាត់ក្តីវា100ឆ្នាំជាងហើយវាពុកអក្សររត់មកផ្ទះវិញអង្គុយទាំងហោះប៉ុន្តែជ្រូកគ្នាតិចតួចអាតាន់វាយមកដៃផងវាហៅអញទៅកាត់តែគេឆ្ងល់បើដល់គេទៅមើលថាសាលាកាត់ក្តីហ្នឹងវាជ្រុះស្រីបាត់សាលាកាត់អត់ស្រីមិនថាគ្នាខ្លាចរត់មកទាំងហក់នៅទីហ្នឹងអូយអញ្ចឹងចេះមើលឯងជ្រុះចេះបងជ្រុះស្រីបាត់អូនអូនលើចំឡាយខ្ញុំឡើងពីសកលកុំអីតើឥឡូវដឹងឯងជីជីសត្វទំនើបទៀតជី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 ទំនើបអីដឹងហើយចុះនៅស្រុកយើងនេះឥឡូវស្អាប់មានណែណែណែអាពាពីពីមានកាត់នំកាត់នំកាត់នំមង្គលអីដោយគូកំណើចឹងហើយក្មេងៗគេធ្វើគូកំណើកាត់នំទៅពីពេលស្ដេណាស្អាប់ដល់ដល់ពេលជីជី
សាប់មានចៅចៅនៅអាមេរិកដែរនោះហ្នឹងហើយដល់គេផ្ញើរូបថតគូកំណើតចៅចៅហ្នឹងមកមើលដូចចំណងធ្វើគូកំណើតខ្លួនឯងដែរនិយាយហើយណាចាចាអាយុ70ហើយហ្នឹងហើយចាប់ទៅទលាលោកដឹកគុណកណាថ្ងៃនេះអត់បានមកសុំសិលទេណែកូនកូនកូននឹងគេធ្វើគូកំណើតឲ្យខ្ញុំកណាតែចង់មុនដឹកគុណទៅចូលរួមដែរតែដល់លោកថាអើយអាត្មានឹងជាប់សោតមុនឲ្យគេល្ងាចនេះតែបើសិននេះតើឡាអាត្មាប្រាក់ព្រមឲ្យហើយចឹងនិយាយនិយាយភូមិកំណើតល្ងាចហ្នឹងណាកណាដល់ពេលនេះហើយលោកថាចឹងយកទឹកមកផ្ទាល់ហើយធូបបីតសាយហ្នឹងហើយហ្នឹងហើយទៀនមកគូដាក់ដុតទៀនឲ្យធូបហ្នឹងលោកនេះហើយហ្នឹងខំក្រាបស្មានលោកសោតជយន់តោឲ្យចាណាចាចាំថ្ងៃទីជីគូកំណើតហ្នឹងលោកកោទឹកអឺ Happy birthday to you Happy birthday to yeah ជីចាំវិញលោកចេះហៅកាបេសគូកំណើតជីគូកំណើតជីបរាំងហ៎ចេះជ្រៃអាយ៉ៃបារាំងទៀតបាទមើលសារតិចមើលអាយ៉ៃបារាំងអញ្ចឹងហ៎ខ្ញុំជឿចំបារាំងហ៎ភ្លេងចាញ់មកស្អីអាយ៉ៃបារាំងមែនហ៎បារាំងតែរាំខ្មែរទេរាំបោះសលុយទូលលំងគេសស្វាដូវងអេដែរយ៉ាដាប់បោះសលុយទូលលំងគេសស្វាដូវងអេដែរយ៉ាកាមរ៉ាតអេអាមីសេរីកំហ្វ្រែសើដែរតាំងពូមេគុតេសលុយអូស៊ីលេកាមរ៉ាតពកតាំងក្រវ៉ាត់អេសូលេសូលុយអូស៊ីលេកងសៃយេគីវិយ៉ាណាស៊ីស្ទេអវ៉ាច់ស្វាបរាំងម៉ែណៃអ៊ំអ៊ំគាត់ចេះបរាំងគាត់ស្ដាប់បានហើយហើយចេះចិនចេះចិនចិនក៏ចេះចិនចេះនិយាយដែរចិនចេះតើនិយាយមើលនិយាយចិនមើលខ្ញុំធ្លាប់និយាយហើយលោកនិយាយចេះចិនណោះតាហ៊ាននិយាយអត់ចំប្រយ័ត្នគាត់ថាឲ្យហាគាត់ចេះចិនណែចិនតែមិនចេះក៏គីមថាវួយទៅបាក់សាសីគីឡូអានេះគេថាម៉េចទៅភ្នំពេញទិញសាច់ជ្រូក3-4គីឡូស្អីគេក៏សាច់គឺវួយយឺហឺសាសីខោហេស្អីគេទៅកំពង់ស្ពឺទិញតែយឺហឺ3-4ហៀលងាប់ហើយចិនណីណាលោកចិននៅព្រៃផ្ដៅលោកថៃកញ្ចុះអញ្ចឹងមកអញ្ចឹងអូចេះភាសាច្រើនណាម៉ាសិនជាបងអ្នកឆ្លាតវៃអញ្ជើញមើលអ្នកសួរមកនឹមមើលនោះអូបើកសួរម្ដងចាំបើសិនជាមកឯអ្នកឆ្លាតវៃអញ្ជើញអ្នកសួរមកនឹមនួនរូបអូនអានិញគេមានខ្លួនមកងាយអូនឆ្លើយឲ្យចំមើលបាច់យ៉ាងខ្ញុំសួរខាងក្រោមជើងខាងលើក្បាលកដាលពោះពោះបន្តិចមកគេហៅអីហេអេដល់ខ្វះកន្លែងសួរហើយជាបើកអត្តន័យចបងសួរស្រីហួសបន្តិចមកនឹងគេហៅយ៉ាងណាសួរដល់ខ្វះពេលសួរកំលែងខោពេលនេះញ៉ាំងកំឡោះចំណាស់ប៉ុណ្ណឹងគេហៅតាពោះបន្តិចមកនោះយ៉ាងណាជីវ៉ាអូនឆ្លើយទៅសាច់ក៏ពួនជើងມັນត្រូវទេអីມັນត្រូវទេឡើងលើបន្តិចមកអាកនយើងបើវាខុសសាច់ក៏ពួនជើងអូនស្រីនាងឆ្លើយថាក្បាលជគុំអឺចិត្តត្រូវហើយចិត្តត្រូវហើយវោះមកអីលើប្រហែលមួយប៉ុណ្ណឹងអូននាងថាសាច់ក្បាលជគុំអូនស្រីនាងឆ្លើយថាសាច់ក៏ផ្លូវអឺចិត្តត្រូវហើយចិត្តត្រូវហើយនារីអ្នករេបន្តិចទៀតទៅបើវាខំឯសាច់ក៏ផ្លូវអូនស្រីនាងឆ្លើយថាសាច់ក៏ភួនដៃអត់ត្រូវទេអីអត់ត្រូវទេរត់ឆ្ងាយណាស់ឆ្ងាយប្រហែល3រៃបើវាខុសសាច់ក៏ភួនដៃអាស្រីនាងឆ្លើយថាសាច់ក្បាលពោះប្រុងត្រូវហើយប្រុងត្រូវហើយតែចម្លើយនេះបែបជាហួសបើមិនមែនសាច់ក្បាលពោះអូនស្រីនាងឆ្លើយថាអីវើយបើមិនមែនសាច់ក្បាលពោះស
្រីស្រនាងឆ្លើយថាភ្នែកគូអត់ត្រូវទេអត់ត្រូវទេឆ្ងាយណាស់ឆ្ងាយណាស់ខ្ញុំរោបធូបើមិនមែនភ្នែកគូអូយវេទនាឆ្លើយណាតាមពិតវាដឹងអត់ដឹងអីសោះមកតែវាមិនឆ្លើយដឹងមិនក៏អត់ហ៊ានបន្ថយដែរលោកអើអញជានេះហើយបើមិនមែនផ្នែកគោខ្ញុំឆ្លើយថាផ្សិតផ្សិតអត់ទាន់ត្រូវទេអត់ទាន់ត្រូវទេណ៎ឯងដឹងប៉ុន្តែចេះតែឆ្លើយឲ្យឆាត់ឆាត់มันสัตว์มันแม่นแหน่ไอ้มุกแม่ខ្ញុំមើអីតើតាជួយចានេះណានឆ្លោយទេកូន5ហ្នឹងដឹងណាស់ដល់គេដៀលដល់ម៉ែទៅផ្ទះដៃដែរនេះបបាយបកែស្អីគេមិញខ្ញុំស្មានតែគាត់កាន់ជើងខាងខ្ញុំស្អីក្រោមជើងក៏លើក្បាលហួសហួនតិចស្អីគេអាហ្នឹងគេមកដល់ណ៎លោកយាយថាសួរអញ្ចឹងមិនគេឆ្លើយទោះបីដឹងក៏ខ្ញុំអត់ហ៊ាននិយាយដែរណាយាយណ៎អាហ្នឹងបើឯងឆ្លើយថាស្អីក៏លើក្បាលកដាលពោះហួនតិចស្អីហួនតិចមកគេហៅអីអាគេហៅខ្សែក្រវ៉ាត់ខ្សែក្រវ៉ាត់បាទនេះនេះពោះអាហើយហួនតិចមកក្បាលខ្សែក្រវ៉ាត់នេះយូរណាស់ព្រមប្រាប់ឥឡូវខ្ញុំសួរមួយសួរអីសัตว์មួយភ្នែក3រាជមន្ត្រីគោរពគ្រប់គ្នាសត្វស្អីទៅលោកយាយភ្លើងស្តុបកុំតែគេប្រាប់មុនហ្នឹងអរគុណបានកាច់អប៉ែម៉ាញ់បាក់សាមិនបាក់សាបាក់សៃមិនបាក់សៃហោះហើរលើដីដេកក្រោមទឹកយន់ហោះយន់ហោះសុំផ្ទះដៃមួយតើឡាអរគុណច្រើនអរគុណច្រើនខុសអាមកចឹងបាក់សាមិនបាក់សាបាក់សៃមិនបាក់សៃហោះហើរលើដីដេកក្រោមទឹកខ្មុំឃើញទេខ្មុំវានៅក្រោមទឹកវាអឡាខ្ញុំសួរមួយវិញទៀតអាសត្វ4ជួនឈ្មោះតែមួយអា2ពងស្រួយអា1ពងទុនសត្វ4ជួនឈ្មោះតែមួយអា2ពងស្រួយអាមួយពងតុនអាមួយពងតុនតុនលេឡាលេឡាចំអាមួយពងតុនអាតុនហើយលេឡាទៀតតិចសัตว์ខ្ញុំទៅអីមិនដាក់ខ្លួនដាក់ខ្លួនឯងសัตว์សัตว์2ពងសัตว์4ជួនឈ្មោះតែមួយឯងឈ្មោះវាតែមួយឯងយ៉ាងអា2ពងស្រួយអាមួយពងតុនអូអាឆៃលុនគ្រប់ញ៉ៃញ៉ៃមកចេះមាញ់លុយគេលីប្រាប់ថាក្អែកមិញហ៎ត្រីក្អែកហើយស្អីទៀតសត្វក្អែកគាត់ទៅប្រាំដើកទៅវិញអានដើកពងតុនដូចគ្នាអើយប៉ណ្ណឹងក៏រកមិនឃើញណៃយ៉ាប់ទៅយ៉ាប់មិនក៏មិនសួរខ្ញុំចាឥឡូវសួរហ្មងអត់ដឹងដូចគ្នាហ្នឹងហុញណាញ៉ៃញ៉ៃពេលឲ្យទៅចឹងហ្មងអនាទើយអើយឥឡូវឥឡូវក្បាលមួយកតុយ2ខ្ញុំសួរវិញណាក្បាលមួយកតុយ2ក្បាលមួយកតុលកតុយ2តិចដូចតម្រៃស្អីក្បាលមួយកតុយ2តិចដូចតម្រៃតម្រៃមែនស្អីគេមិញសួរខ្ញុំស្អីគេសត្វចម្លែកបែបម៉ាញ់ណាកុំឆ្លើយរបៀបកាច់គេកាច់មិនឥឡូវខ្ញុំសួរមួយទៀតសួរអីស៊ីក៏ដេកអង្គុយក៏ដេកដេកក៏ដេកស្អីស៊ីក៏ដេកអង្គុយក៏ដេកដេកក៏ដេកពោះដូចឈួតចឹងអង្កែបអង្កែបវាលោតស៊ីអត់មានលោតទេវាអង្គុយស៊ីរកគ្នាហ្នឹងអេពេលគេដាក់បោះនុយមកវាហក់ចេះកុំឆ្លើយយកឈ្នះគេវាហក់តធាក់ជើងវាហក់តធាក់ជើងណៃត្រប់
ធ្លាប់ឃើញដាវហ៎អូខ្ញុំលេងប្រសាឆ្អែតហ្នឹងហើយចាពីដើមខ្ញុំលេងប្រសាតាដាវខុសពីមនុស្សណាដាវដែកដាវពេលណាគេចង់ចាក់គេដកពីស្រោមទៅចាក់ចាដកស្រោមហើយបានចាក់ទៅមុតដល់មនុស្សដាក់ស្រោមហើយបានស្អីដែរដាក់ស្រោមហើយបានស្អីដាក់ស្រោមហើយបានភ្ជួរទុកនិយាយដាវហ្នឹងណាវាមិនដែរមនុស្សដាក់ស្រោមហើយយកទៅភ្ជួរទុកអីមិនអាចយកយកក្បាលចុះក្រោមនំប៉័ងខុសពីមនុស្សដែរនំប៉័ងថៃនំប៉័ងត្រូវទឹករីកដល់មនុស្សត្រូវទឹកយូររួញរួញស្អីចាំមើលចោលជាត់ត្រីអីជាត់យូររួញចុងដៃចុងជើងអស់បើថារួញចុងដៃចុងជើងជឿកង់ខុសពីមនុស្សឆ្ងល់រហូតហ្មងកង់បើគេចង់ជិះគេសប់គេសប់ឲ្យវាតាំងទៅជិះទៅវាលឿនហ្នឹងហើយមនុស្សជិះឲ្យបានសប់សប់អីទេសប់ឲ្យដឹងកង់ហ្នឹងវាតម្ងន់ប៉ណ្ណាណែមនុស្សធំនឹងតូចហ្នឹងអូសត្វកលឹងនឹងមកទៀតសាប់កង់ហ្នឹងមកសាប់កង់មិនគំថាកង់ហ្នឹងហើយខ្ញុំចេះឆ្ងល់បកកាយឆ្ងល់ឯងមុខធ្វើភ្លឺភ្លឺដូចឆ្លុះចឹងមុខអាប៉ោងខុសពីមនុស្សដែរអាប៉ោងអាប៉ោងខុសទៀតអាប៉ោងគេក្របហើយបានគេចាក់អូបើបបាគេចាំត្រូវដល់ដល់មនុស្សបើកហើយបានស៊ីសងខ្ញុំជុំលេងជាមួយឯងលោកព្រំម៉ាញ់អេមកចាក់ចេះស្ដាប់គេទេឯងវាស្ដាប់មិនទាន់វាចេះព្រឺខ្លួននេះឥឡូវខ្ញុំសួរមួយសិនសួរអីទា5មើលកប៉ាល់ហោះ1ត្រូវប្រើភ្នែកប្រមាណទា5ប្រើភ្នែក10មែនទេទា5ប្រើភ្នែក5ទេមិនបានភ្នែក5ចុះវាផ្អៀងចេះភ្នែកវានៅណែមួយវាមិនដែលទាមើលចេះទេទាមើលវាផ្អៀងចេះអញ្ចឹងបានន័យថាទា5មើលគឺមើលភ្នែកបានតែ5ទេបានតែ5ទេហ្នឹងហើយព្រោះភ្នែក5ទៅនៅដៃនៅដៃឃើញគេបើមិនមើលអញ្ចឹងគេមើលមិនឃើញភ្នែកគ្នាទូចទូចហ្នឹងហើយហើយស្អីទៀតឥឡូវសួរអស់មកឥឡូវខ្ញុំសួរអស់ព្រោះអីទៅឲ្យក្មេងសលៀងបថៅមិញទូតកកខុសពីមនុស្សដែរទូតកកអស់ខុសទៀតអ្ហាទូតកកបើយើងចង់ឲ្យចំណៃចំណុកក្នុងទូហ្នឹងវារឹងចង់ឲ្យភ្លើងហ្នឹងគេដោតភ្លើងតែដោតទៅរឹងហើយហ្នឹងហើយទូទឹកកកដោតហើយបានរឹងអើហើយមនុស្សរឹងហើយបានអីទៀតអីរឹងហើយបានយកមកកាប់ដាក់កែវនេះទឹកកកទឹកកកហ្នឹងណាអុយបើកែណាមិនអាចគេដោតភ្លើងណែទៅបងឯងក្តៅទៅមានម្នាក់នោះគេទៅទៅដល់រតនគិរីហ្នឹងគេហូបអាស្រាបឺតហ្នឹងហើយជាមួយបងប្អូនជនជាតិហ៎ចាដល់ទៅស្រាបឺតស្រាពីងហ្នឹងតែទុនមាត់តិចទៅពួកគេរាប់អានគ្នាសុំគ្នាធ្វើខ្លើនាំអ្នករតនគិរីហ្នឹងមកកំពង់សោមវិញអូយអ្នករតនគិរីមកជីវិតគាត់ហើយមិនដែលបានស្គាល់ភ្នំពេញមកទេហ្នឹងហើយគេចេះនាំទៅដល់កំពង់សោមដល់យប់ល្មមអូទៅដល់យប់ហ្នឹងដល់ថាកំពង់សោមមកយ៉ាងម៉េចយ៉ាងម៉េចទេចាបើថាវាធម្មជាតិហ្នឹងវាល្អបណិតបណាចុះនៅមាត់សមុទ្រអូយគាត់ត្រកគាត់តែមានសមុទ្រឯណាអូយគាត់អត់ដែលបានសម្រាកអីដល់ភ្លឺអដែងម៉ោង9ម៉ោង10ដូចយើងទេព្រលឹមឡើងគាត់ក្រោកក្រោកស្អាប់ឃើញផ្ទះគេនៅមាត់សមុទ្រនោះតែក៏លេចឃើញសមុទ្រគាត់គក់ទ្រូងងាប់ត្រកឯនេះក៏ខ្ជិលខ្ជិលម៉ាបឹងប្រពន្ធណាប្រពន្ធណីអត់មានផលិតម៉ូតូបើស្រុកអញដាំឈូកពេញអស់ហើយអូយអ្នកគេសួរហើយនៅកំពង់សោមឯរស់ស៊ីអីសើទឹកចឹងអ្នកកំពង់សោមថាអញចាំបកាអញមកចាំបកាជាមួយអញអូយអញអាចដឹងបកាស៊ីអីទេអញនៅនោះចាំតែបកួយអូយអ្នកកំពង់សោមតែបកួយស៊ីអីហ่ะបកួយស៊ីកដាចាប់បកាឯងស៊ីមឹកហេបកួយស៊ីកដាបកាទៅស៊ីមឹកអើឆ្លើយឲ្យផុតទៅអុយមឹកប៉ុណ្ណាណៃស៊ីកើតស៊ីកើតកើតក៏ត្រូវឆ្លើយតែចឹងដែរបើបកួយស៊ីកដានោះលោកប្រមាញ់កាន់តែខូចទៅខូចទៅហើយកុំណែកាចពេកមានម្នាក់នោះថៃដូចថាវាកាចពេកណាអូកាចពេកហើយមិននឹងប្តីនឹងកាចអូកាចហើយដល់ពេលនេះហ្នឹង
ស្អាប់តាចេះតែទៅធ្វើការតាមខេត្តបាត់អើដល់ទៅពេលឈឺមកផ្ទះថៃបានមកផ្ទះអុយកូន4អូបាទកូន4ដល់ទៅពេលមកផ្ទះឈឺឈឺអាកូនប្អូនគេនឹងពៅគេវាចេះថាហើយអក្រក់ជាងគេរួចពីនឹងកូនគេស្អាតស្អាត3នាក់មុនណាហ្នឹងហើយណាស្អាតស្អាតហើយដល់ពេលអាកូនក្រោយនេះអត់ស្រឡាញ់គ្នាទេគាត់តែគ្នាទៅច្បាច់ជើងច្បាច់ដៃធាក់អូធាក់ខឹងហ្នឹងហើយខឹងអាហ្នឹងអត់សមទេហើយចាប់ដល់ពេលនេះទៅរៀបដាច់ខ្យល់ណោះឈឺធ្ងន់ណាដល់ពេលនេះរៀបដាច់ខ្យល់ចាប់ជួនណែឥឡូវខ្ញុំចាប់ដើមប្រចាំណាឯងគិតមើលកូនណាស្អាតស្អាតទាំងអស់ចុះអានេះមុខអាក្រក់ជាងគេណាមិនក៏ស្រឡាញ់អើឥឡូវហ្នឹងវាអត់ស្រឡាញ់អាប្របណែប្តីអាប្រពន្ធអាប្តីហ្នឹងគេអត់ស្រឡាញ់កូនស្រឡាញ់ប៉ុន្តែគេស្ដីឲ្យប្រពន្ធថាមិនក៏ស្រឡាញ់បើអានឹងអាក្រក់ជាងគេហ្នឹងហ្នឹងហើយអានឹងអត់ទុកចិត្តទេដល់ពេលនេះប្រាប់ខ្ញុំឲ្យត្រង់ចាប់ប្រពន្ធហ្នឹងគេប្រាប់ថាឥឡូវបងឯងដឹងថាទៅហើយមើលមិននៅទេខ្ញុំប្រាប់ត្រង់ទៅចុះអា3មុនសាកូនគេទាំងអស់កូនបងឯងអាមួយធាក់រងថ្ងៃហ្នឹងទៅចាំ3មុនកូនជាមួយពីណាគេអូចុះទៅបាត់តែកាចពេកចុះប្តីនឹងកាចពេកចុះតែកាចពេកគ្មានសុភមង្គលទេម្ល៉េះហើយជួនកាលគេចេះតែទ្រាំនៅជាមួយចាគេហៅទ្រាំមិនដឹងទៅណាមកណាម្ដាយຕົកឪពុកដាក់ទៅហើយនោះហ្នឹងហើយជាទ្រាំទៅយោគយល់គ្នាទៅវិញទៅមក